ចុកឌូសៃឡៃអាចជិះណាហាងនៅនេះលោកព្រះ ចេះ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  តិចតិច អឺទៀត លោកអូនអើយម៉ូតូយកមកដាក់9នៅភ្ញៀវហើយប្រងជិះមានគំនិតអាក្រក់មែនទេទៅមានគំនិតអាក្រក់មែន ណាគេ ហើយប្រងជិះទៅណាមិនបើមិនស្រែកមិនម៉ូតូយកទៅបាត់ អឺទៅឡា ហ៎ ទៅឡាទៅមានគេជន់ ហើយចុះហាងនៅប្រងជិះហូតណា ទៅទីមក ហ៎ ដាក់ហាង ហើយដាក់ហាងជិះហូមិនមិនហូហាង ហួយបាត់ ហើយស្អែកលឺមួយមួយមេ អើយអីគេ អញ្ចឹងបងជាអ្នកព្រែកជ្រៃបងប្អូនអ្នកព្រែកជ្រៃមិនថាព្រែកជ្រៃបងនៅភ្នំពេញណាបាទទៅពោទី1ដែលក្រុមហ៊ុនបានរៀបចំរង្វាន់ម៉ូតូបាទរង្វាន់ម៉ូតូណានិយាយរួមទៅសាខាយើងនៅស្វាយរៀងគឺយើងដាក់អសង្025រួចហើយតែឥឡូវសាខានៅព្រែកជ្រៃបាទម៉ូតូអា Big Honda Big 025បងណា025បងប្អូនខ្ញុំបញ្ជាក់ជាដំណើរការរបស់យើងចាប់ផ្ដើម ដំណើរការសម្ពោធលក់ថ្ងៃទី1នៅថ្ងៃទី10និងថ្ងៃទី10ខែ5ឆ្នាំ2025ទីតាំងនៅទីតាំងបាទនេះបាទបងមកគឺឃើញហើយខ្ញុំបញ្ជាក់ផ្លូវតិចបងប្អូនមកពីបាទគឺស្តុបបាគូណានៅខាងស្នាមដៃបងណាជាប់ស្លាមីគីវេបាទស្នាមដៃដល់ស្លាមីគីវេបងព្រះអង្គតិចមកដល់ហើយខាងស្នាមដៃហ្នឹងប៉ុន្តែបើពុកម៉ែបងប្អូនមកពីគូស្រូវវិញមកពីគូស្រូវបងប្អូនមើលឆ្វេងដៃមកដល់រោងចក្របងរោងចក្រនេះរោងចក្របាទ បាទនេះគឺក្រុមហ៊ុនយ៉ាស៊ីលីបាទកាមិញបាទកាមិញ Cambodia ឯកអញ្ចឹងបងដល់ទាល់មុខរោងចក្រតែម្ដងទាល់មុខរោងចក្របាទនេះហើយជាប់ហ្នឹងគឺមានហាងបាទបងពុតជាងម៉ូតូបាទនេះបាទហើយមានហាងមួយដែលគាត់អត់ទាន់បើកបាទតែដឹងតែកំណត់សម្រាប់នៅទីនេះខ្ញុំបញ្ជាក់ពុកម៉ែបងប្អូនពូមីងនិយាយថាដែលធ្វើការជាវនៅថ្ងៃទី5អត់ថ្ងៃទី10ខែ5ឆ្នាំ2025នេះខ្ញុំបញ្ជាក់ថាតុករង្វាន់ម៉ូតូ Big 025បាទម៉ូតូ Big នេះដាក់រង្វាន់សម្រាប់បងប្អូនតែម្ដងហើយជាពិសេសនៅក្នុងស្តុករង្វាន់របស់យើងស្តុករង្វាន់របស់យើងណាបាទមានរហូតដល់40លានរៀល40លានរៀលហើយប្រាក់ខែ1111ឡាយដល់ពេល3ឆ្នាំខ្ញុំបញ្ជាក់មួយទៀតបើសិនជាបាទមកមើលស្តុកបើសិនជាបើពុកម៉ែបងប្អូននិយាយតែបាទនេះមកបើកកេះអត់មានលុយទេបើកភ្លាមភ្លាមអត់មានលុយទទួលបាន40ម៉ឺនអត់មានលុយទទួលបាន40ម៉ឺនអញ្ចឹងនៅក្នុងកេះគឺមានលុយហើយបងប្អូនទិញតាមដេប៉ូទិញតាមដេប៉ូអរគុណឈ្នះលុយ2លានរៀលលេងចូលគ្រប់ Telegram តម្លាក់បានមុនគេអញ្ចឹងទិញតាមដេប៉ូចំណេញជាងទិញតាមអនឡាញអញ្ចឹងណាទិញតាមដេប៉ូចំណេញជាងអនឡាញហើយរឹតតែពិសេសនេះម៉ូតូដ៏ថ្មីស្រឡាងនេះមួយដេប៉ូគឺមានម៉ូតូមួយសម្រាប់តម្កល់ជូនពុកម៉ែបងប្អូននិយាយតាយកទៅប្រើតាមតម្រូវការបាទបងប្អូនស្នាត់ណាស្នាត់បងនេះលោកស្នាត់ហ្នឹងបាទស្នាត់បងអូយថ្មីកេះដល់ថ្មីកេះបងថ្មីកេះណាបាទហើយម៉ូតូនេះខ្ញុំបញ្ជាក់ម៉ូតូនេះគឺពេលយប់យើងអាចបានបង្កល់ទុកនៅកហាងទេបាទគឺយើងយកចេញបាទម៉ូតូគឺយើងយកទៅស្តុកទាល់តែព្រឹកឡើងគឺយើងអត់យកមកដាក់បាទពេលយប់គឺយើងយកចេញយកទុកនៅហាងទេបាទសម្បីអីវ៉ាន់ក៏ចឹងដែរគឺយើងអត់មានទេមានបកហាងទេដោយសារក្រុមហ៊ុនគឺយើងរក្សាសុវត្ថិភាពតែដឹងតែរង្វាន់នេះសម្រាប់ពុកម៉ែបងប្អូនថ្ងៃដំបូងដែលមកគឺរង្វាន់ច្រើនមែនទែនរង្វាន់ច្រើនបាទជួបជាមួយក្រុមគ្រួសារកំណត់សម្រាប់តាំងពីព្រលឹមព្រឹកពីម៉ោង8ព្រឹករហូតដល់ម៉ោង6ល្ងាចឬក៏អាចលឿននឹងទៀតអាស្រ័យទៅលើបាទមានភ្ញៀវច្រើនឬក៏តិចយ៉ាងទៅអញ្ចឹងបងប្អូនពូមីងនិយាយតាអញ្ជើញចាប់ពីថ្ងៃទី10ខែ5ឆ្នាំ2025រហូតបាទជឿយើងលក់ជារៀងរាល់ថ្ងៃអត់មានសៅរ៍អត់មានអាទិត្យអត់មានថ្ងៃបុណ្យទេជារៀងរាល់ថ្ងៃតែម្ដងតើបងប្អូនរូបណាកុមារាកុមារីកំឡោះកំមុំបាទឬក៏ពោះម៉ាយមីម៉ាយបាទឬក៏បាទនិយាយតារូបណាដែលយក Big 025យកទៅជីហ្នឹងហើយថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងគឺខ្ញុំជូនដំណឹងពេលដែលចិត្តដល់ថ្ងៃខ្ញុំជូនដំណឹងម្ដងទៀតបាទអរគុណសូមជម្រាបលាបាទពុកម៉ែបងប្អូនមូលហេតុដែលខ្ញុំលក់កំណត់សម្រាប់មកដល់ថ្ងៃនេះដោយសារតែខ្លួនខ្ញុំផ្ទាល់ដែលធ្លាប់មានបញ្ហាស្បែកមុខពីមុនបាទឡើងបញ្ហាខ្លាំងមែនទែនរហូតដល់ខ្ញុំអស់ជំរឿអស់ជំនឿលើខ្លួនឯងជំនឿចិត្តលើការចេញខាងក្រៅរហូតដល់ខ្ញុំបាទប្រើប្រាស់បាទឈុតមុខកំណត់សម្រាប់នេះរហូតដល់ខ្ញុំជាទើបខ្ញុំផ្ដាច់មុខផលិតផលកំណត់សម្រាប់ចែកចាយទូទាំងប្រទេសកម្ពុជាអញ្ចឹងមុនខ្ញុំពីមុនឡើងអាឡេស៊ីឡើងអាលួយពេញមុខខ្ទឹះតែម្ដងប្រាក់អីក៏បាត់ប្រាក់អីក៏មិនជាបងណារហូតដល់រត់ទៅព្យាបាលក៏មិនបាត់ដែររហូតដល់ពេលនេះខ្ញុំជាខ្ញុំស្អាតខ្ញុំដោះស្រាយបានខ្ញុំមិនខ្លាចនៃការចែករំលែកមិនខ្លាចនៃការលក់ទៅកាន់ពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាទេហើយការលក់នេះដែរគឺការធ្វើកិច្ចការងារមួយចូលរួមនៃការជួយសង្គមឲ្យបានច្រើនបំផុតហើយទង្វើសកម្មភាពរបស់ខ្ញុំធ្វើរាល់ថ្ងៃពុកម៉ែបងប្អូនឃើញហើយបាទគឺមានតែសកម្មភាពនៃការជួយអញ្ចឹងបងប្អូនណាកំណត់សម្រស់បានទៀងសម្រស់បានទៀងរង្វាន់ដោយសារតែពាក្យតែកំណត់អញ្ចឹងគឺបងប្អូនទិញទៅគឺនឹងមានរង្វាន់មានរហូតដល់ប្រាក់ខែ 1114ឡារយៈពេល3ឆ្នាំនិងប្រាក់រង្វាន់ធំ40លានរៀលហើយបងប្អូនអរគុណបងប្អូនមានគ្រប់លេងដល់លេងក្នុងក្រុម Telegram ជិះតែប្រាក់1លានរៀលជារៀងរាល់ថ្ងៃដែរមួយថ្ងៃយកម្នាក់ចឹងមកណាជួយគ្រប់គ្រងកំណត់សម្រាប់មួយឈុត68000ព្រីស្វាគមន៍ទូទាំងប្រទេសកម្ពុជាដោយបងប្អូនចូលរួមនៃការធ្វើអំពើល្អចឹងបងប្អូនខ្ញុំអរគុណអរគុណបងប្អូនខ្លាំងមែនទែនបាទអស់ពីអ្នកស្វាយរៀងឥឡូវអ្នកភ្នំពេញសំណាងទូនទូនមកណាអត់ម៉ូតូ2គ្រឿងសាមញ្ញខ្ញុំយកមួយគ្រឿងថ្ងៃខ្ញុំយកមួយគ្រឿងទៀតទៅចូលសាខាថ្មីបាទសាមញ្ញខ្ញុំយកមួយគ្រឿងបាទ Big 025បាទទៅសាខាបាទព្រែកជ្រៃថ្ងៃនេះខ្ញុំយក Big 025មួយទៀតពណ៌សបាទទៅសាខាបាទគឺដីថ្មីបាទសាខាដីថ្មីចិត្តអគិសនីអញ្ចឹងបងប្អូនអ្នកភ្នំពេញកំណត់សម្រស់ណាមិនត្រឹមតែចែកប្រាក់ខែចែកលុយលានទេចែកដល់ទាំងម៉ូតូទៀតអញ្ចឹងសពូតនៅព្រែកជ្រៃយើងថ្ងៃទី10ថ្ងៃទី10ឆ្នាំថ្ងៃទី10ខែ5ឆ្នាំ2025ហើយសម្រាប់បងប្អូនអ្នកដីថ្មីនៅចិត្តអគិសនីនៅថ្ងៃទី11យំឡងមួយថ្ងៃម្នាក់ថ្ងៃទី11នៅអគិសនីអញ្ចឹងអូនអ្នកដីថ្មីយក Big 025បាទពណ៌សឥឡូវគឺយកទៅតម្លើងហើយបាទហើយចាំទៅដល់កន្លែងខ្ញុំនឹងបង្ហាញបាទនេះក្រដាសពុនមកណាក្រដាសពុនបាទអញ្ចឹងសម្រាប់បងប្អូនដែលជាផលិតផលកំណត់សម្រស់បាទសំណាងលើគោកត្មងថ្ងៃទី11នៅដីថ្មីគឺយើងបាទចាប់ផ្ដើមពីម៉ោង8ព្រឹករហូតដល់ម៉ោង6ល្ងាចឬក៏អាចលើហ្នឹងអាស្រ័យទៅលើពុកម៉ែបងប្អូនមកគ្រប់គ្រងហើយខ្ញុំបញ្ជាក់ណាម៉ូតូនេះគឺសម្រាប់បងប្អូនបាទដែលជាផលិតផលកំណត់របស់តែម្ដងបើកេះឃើញម៉ូតូតែហ្មងបាទណាបើកេះឃើញម៉ូតូក្នុងហ្នឹងបែបម៉ូតូនៅក្នុងទាំងមូលបាទណាគឺលក្ខណៈក្រាស់រង្វាន់ឈ្នះម៉ូតូបាទហើយជាពិសេសបងណាមានឱកាសឈ្នះបើកេះនៅក្នុងពេលហ្នឹងបើអត់មានលុយនៅក្នុងទេទទួលបាន40ម៉ឺនភ្លាមហើយប្រាក់រង្វាន់ធំរហូតដល់40លានអញ្ចឹងមានន័យថាទិញកំណត់ស្រាប់ណាគ្រប់ទឹកហ្មងលុយក៏បានបាទប្រាក់ខែក៏បានម៉ូតូក៏បានបងណា68000នេះបានទាំងម៉ូតូបានទាំងលុយលានបាទអរគុណបងណា បងមកទីចូលជុំជឿបាយពុនមិនទេនេះបងណាទីជឿបងណាមិនលឿនស្អីម៉ាក់អូណាចាំជុំមិនទេមកទៅលេខខ្លួនទេបងណាទីជន់មកចាំជុំមិនទេបងណា ចង់និយាយលេខអីគេត្រូវទីជន់បងណាលេខខ្លួនបងណា ហើយមិនបានប្រពន្ធថ្មីឬក៏អតិជនឆ្នាំវ័ន ប្រពន្ធថ្មីបាទហើយត្រូវ2លាន50ម៉ឺននេះគេវិញនេះលេខខ្លួនអស់លេខខ្លួនបាទអតិជនឆ្នាំលេខខ្លួនមែនបាទបងស្រីគាត់ឈ្នះលេខខ្លួននៅខាងស្តុកតេអិតនៅភ្នំពេញហ្នឹងទេនៅចិត្តផ្សារដេប៉ូផ្លូវកម្ពុជាក្រោមអូនសប្បាយចិត្តអត់បានលុយ2លាន50ម៉ឺនកាត់ត្រឹកទេអាប់ចាំងឲ្យឆប់ សប្បាយចិត្តខ្លាំងមក សប្បាយចិត្តខ្លាំងបាទលបគិតថាមានសំណាងបែបហ្នឹងពីមុនណាអត់ដែរគិតទេឥឡូវបាន2លាន50ម៉ឺនហើយគ្រាន់តែអរគុណដល់ហ្នឹងខ្ញុំអរគុណ2លាន50ម៉ឺនលេខខ្លួនបងណាឈុតមុខ2លានទិញតាមផ្សារលេខខ្លួន2លាន50ម៉ឺនទិញតាមផ្សារទិញតាមអនឡាញបានតែ1លានឬក៏1លាន30ម៉ឺនទេអរគុណបងអរគុណអមមកទេមកទេអមមកទេបាទបាន មើលខុសត្រូវកូនចៅ មើលការខុសត្រូវកូនចៅអស់បានកំប៉ុងហើយព្រឹកហ្នឹង5ដល់5ទៅបាទ5កំប៉ុងម៉ានអ្នក5កំប៉ុងម៉ានអ្នកហើយ4អ្នកហើយចឹងសឹងរងថ្ងៃទៅរងថ្ងៃអម៉ាក់មានយាមការទេអត់យាមការងារអត់ មានតាយាម ហើយសំដងម៉ៃស្បឹងគេទៅយាមមកទៅ អូយយាមយប់តា បាទអត់យាមយប់អញ្ចឹងហូបព្រឹកហើយ ថ្ងៃធ្វើការ អត់ថ្ងៃហូបអត់ដើរលេងអូពេលថ្ងៃដើរលេងធម្មតាអូអញ្ចឹងគឺម៉ោងការងារអត់ហូបទេហូបតែម៉ោងទៅទេ បាទ ម៉ៃចេញជាសាធារណៈនេះឥឡូវមកមើលការខុសត្រូវកូនចៅបងណាគាត់អស់5កំប៉ុងហើយប៉ុណ្្នឹងឈប់ហូបណាបាទថ្ងៃនេះខ្ញុំជូនលុយយកបានលុយយកបាន កូនចៅ ឥឡូវជូនបាទមើលជូនបាទ40000បាទមកវីដេអូ40000បាយចិត្តបាយចិត្តមកវីដេអូ40000សប្បាយចិត្តសប្បាយចិត្តមើលសើចមើលគុំទិញស្រាខ្ញុំចាយគុំទិញស្រាណាទៅទិញឲ្យហូបមានកម្លាំង ហូបទិញបាយទឹក បាទបាទអញ្ចឹងបាទអរគុណអចាំបងណាបាទយកបើ1000ឲ្យជូនបងបាទអ្នកភ្នំពេញគាត់ស្រុកកំណើតនៅខាងព្រះវិហារបាទនៅសែនជ័យបាទជ័យសែនស្រុកជ័យសែនតែគាត់មកធ្វើការនៅបាទនេះគឺនៅបាទទូកកហ្នឹងបើ2នាក់ហើយបងឈ្នះអរគុណឈ្នះលុយ1លានរៀលធ្លាក់ចូលក្រុម Telegram បងវាអារម្មណ៍មិនដែរពេលឈ្នះលុយចឹងសើចមួយមើលគ្រូខៅបរៀនសើចគ្រូ បរៀនយេយេហ្នឹងឈ្នះក៏ធ្វើចឹងហើយបងឯងយេចឹង អត់ស្បាយទេគ្រូដកលុយវិញហ៎ OK បងណាគាត់ឈ្នះទឹកប្រាក់1លានរៀលពីកម្មវិធីអរគុណបានលុយឈ្នះពិតទម្លាក់ពិតលេងពិតបានលុយពិតហើយបងប្អូនណាគឺទិញតាមផ្សារបាន2លានទិញតាមអនឡាញបាន1លានឥឡូវដេប៉ូយើងកំហូតនៅថ្ងៃទី10បាទនៅខាងព្រៃជ្រៃតាមព្រៃជ្រៃបងទៅព្រៃជ្រៃណាមានមកធ្លាប់025គ្រឿងហើយខាងបាត់ថ្មីអគិសនីដីថ្មីណាសារដីថ្មីគឺសូមបន្តវិញមួយគ្រឿងណានៅថ្ងៃទី11អញ្ចឹងមកថាកុំភ្លេចទៅគាំទ្រកំណត់ស្រាប់ពីម៉ោង3ព្រឹករហូតដល់ម៉ោង6ល្ងាចអរគុណបាទបាក់ចិត្តបងថ្ងៃនេះបើកវត្តតែឯងបាក់ចិត្តណា ម៉ែខ្ញុំមិនឲ្យ អូយឲ្យមកតាំងកាលអូពេលបាទអត់ឯងហេកាន់ ចង់ស្ប្រៃមេណាស្ប្រៃមេកបដល់ បាន1លាន បាទបងប្អូនអ្នកភ្នំពេញឥឡូវបងគាត់ឈ្នះអរគុណឈ្នះលុយ1លានរៀលពីកម្មវិធីកំណត់សម្រាប់លេខគ្រប់ Telegram អូខេបងអ្នកខេត្តណាដែរ ខ្ញុំនៅខាងខេត្តរោហៀបង ខាងព្រះវិហារ បាទ ខាងអ្នកព្រះវិហារស្រុកអីគេ ភូមិពើកុំព្រាស្រុកជ័យសែនខេត្តរោហៀ អូខាងជ័យសែន បាទ មកភ្នំពេញបានប៉ុន្មានថ្ងៃហើយ បាន5 6ខែបង 5 6ខែអញ្ចឹងអត់ទាន់ស្គាល់ភ្នំពេញច្បាស់ទេ បាទ បានប្រាប់ទីតាំងឡើងវល់ខ្ញុំអញ្ចឹងបាទអញ្ចឹងគឺបងទៅមកដល់ភ្នំពេញបាន5 6ខែធ្វើការផ្នែកបង ខាងយាមផ្ទះឲ្យយាយ អូយាមផ្ទះហ៎ OK អញ្ចឹងគឺគាត់លេងកម្មវិធីអរគុណបានលុយហើយបងទិញកំណត់ស្រស់ទិញតាមណា អនឡាញ អនឡាញហើយហេតុអីបងទិញ ចង់លៀបឲ្យចង់ស ចង់លៀបចង់ស្អាតហើយក៏គិតថានឹងមានតែលោកមានឱកាសមានសំណាងដែរ បាទបង ហើយទិញមកអត់បានសំណាង បានអរគុណ បែរជាបានអរគុណហើយអរគុណយើងគិតថាពេលដែលបានអរគុណមកគិតថាអស់សង្ឃឹមហ៎ អត់អស់ទេបង អត់អស់សង្ឃឹមទេ បាទ គិតថានឹងមានឱកាសយកលុយ1លាន បាទបង ឥឡូវបានលុយ1លានមែន បាទបង បាទអារម្មណ៍សប្បាយពេលដែលខាងក្រុមហ៊ុនតាក់តងមកថាបងឈ្នះទឹកប្រាក់1លានរៀលពីកម្មវិធីអរគុណ បាយចិត្តបង បាទមើលអារម្មណ៍សប្បាយមួយមើលហើយយេដល់គឺហៅប្រេងសប្បាយមួយ OK ឥឡូវគាត់អរគុណបានលុយ1លានរៀលណាមកបើកដល់កន្លែងគាត់តែម្ដងបាទនៅនេះនៅខាងទូកកហ្នឹងបើក2នាក់ណាស្រីស្អាតម្នាក់ដែលគាត់ឈ្នះអរគុណបានលុយ2លាន50ម៉ឺនពីកម្មវិធីអរគុណពីលេខខ្លួនកំណត់សម្រាប់គាត់ទិញតាមផ្សារតែបងក៏ទិញតាមអនឡាញជាងបានតែ1លានទេ OK អញ្ចឹងសូរាប់ទឹកប្រាក់1លានរៀលជូនបងបាទបាទអញ្ចឹងគឺឈ្នះពិតបើកពិតមកដល់ទីកន្លែងគាត់ណាបាទទោះបីបើកនៅភ្នំពេញរៀងស្ងាត់អត់ដូចបើកនៅបាទអត់ដូចបើកនៅនេះអត់ដូចបើកនៅតាមបណ្ដាខេត្តដោយសារតែ10 20 30 40 50 60 70 80 90 100 OK 1លានរៀលបងរាប់បើខិតភ្លេចសុំមើលប្រអប់បាទអូមានទាំងថង់មានទាំងនេះបាទ រៀលសុំឲ្យ បាទ អ៊ំមកទិញមក បាទអូត្រូវ5000ទៀតនេះអើយ5000ដូរអីទៀត គ្រប់បងគ្រប់ មើលអារម្មណ៍សប្បាយបានលុយកាន់ដៃព្រឹកឡើងបាន1លាន បាទសប្បាយចិត្តបង សប្បាយចិត្ត OK ខ្ញុំ សប្បាយចិត្តខ្លាំង ជូន5000ទៀត1 2 3 4 5000មកនេះ បាទ ដូរ5000 OK ណាអញ្ចឹងបងមានអីចង់និយាយទេ បាទបងខ្ញុំជូនពរ និយាយរឿងលឺតិចមក ខ្ញុំជូនពរខាងក្រុមហ៊ុនកំណត់សម្រាប់លក់កាន់តែដាច់បងខ្ញុំដាក់ទិញកាន់តែច្រើនបង កាយច្រើនលុយមកបានពិតឬក៏ជាការរៀបចំរបស់ក្រុមហ៊ុន អត់ទេបងលុយបានពិតបង បានពិត លុយទិញអី គឺឥឡូវគ្រូហៅសួរបានលុយយកទិញអី យកឲ្យអ្នកផ្ទះខ្លះ ញ៉ាអ្នកផ្ទះខ្លះ បាទ ពងអត់ទាន់បើកលុយដែរ បើហើយបងបើទៅ ប្រាក់ខែបើកហើយ បើហើយបងបើ ប្រាក់ខែបើកហើយអញ្ចឹងបូកប្រាក់ខែជិត500ខែហ្នឹងចឹង បាទបង បាទ បាទ អី500អត់បើបូកនឹងប្រាក់ខែ ជិតដល់ហើយណា ជិតដល់500បាទអញ្ចឹងមានន័យថាគាត់ឆ្នាំ1000នេះច្រើនជាងប្រាក់ខែរបស់គាត់បាទបងសប្បាយចិត្តមែនទេ បាទ OK អញ្ចឹងគឺអរគុណបងប្អូនហើយតែកុំភ្លេចណាទម្លាក់បាទ QR code នៅក្នុងវីដេអូហ្នឹងទទួលបានបាទគឺបាទអតិថិជន20ដុល្លារវែនទទួលបាន10ដុល្លារតែ share វីដេអូម្នាក់មួយផងពុកម៉ែបងប្អូនបាទបាទអរគុណសូមជម្រាបលាបាទបាទពុកម៉ែបងប្អូនមូលហេតុដែលខ្ញុំលក់កំណត់សម្រាប់មកដល់ថ្ងៃនេះដោយសារតែខ្លួនខ្ញុំផ្ទាល់ដែលធ្លាប់មានបញ្ហាស្បែកមុខពីមុនបាទឡើងបញ្ហាខ្លាំងមែនទែនរហូតដល់ខ្ញុំអស់ជំរឿអស់ជំនឿលើខ្លួនឯងជំនឿចិត្តលើការចេញខាងក្រៅរហូតដល់ខ្ញុំបាទប្រើប្រាស់បាទឈុតមុខកំណត់សម្រាប់នេះរហូតដល់ខ្ញុំជាទើបខ្ញុំផ្ដាច់មុខផលិតផលកំណត់សម្រាប់ចែកចាយទូទាំងប្រទេសកម្ពុជាអញ្ចឹងមុនខ្ញុំពីមុនឡើងអាឡេស៊ីឡើងអាលួយពេញមុខខ្ទឹះតែម្ដងប្រាក់អីក៏បាត់ប្រាក់អីក៏មិនជាផងណារហូតដល់រត់ទៅព្យាបាលក៏មិនបាត់ដែររហូតដល់ពេលនេះខ្ញុំជាខ្ញុំស្អាតខ្ញុំដោះស្រាយបានខ្ញុំមិនខ្លាចនៃការចែករំលែក មិនខ្លាចឲ្យការលក់ទៅកាន់ពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាទេហើយការលក់នេះដែរគឺការធ្វើកិច្ចការងារមួយចូលរួមในការជួយសង្គមឲ្យបានច្រើនបំផុតហើយទង្វើសកម្មភាពរបស់ខ្ញុំធ្វើរាល់ថ្ងៃពុកម៉ែបងប្អូនឃើញហើយបាទគឺមានតែសកម្មភាពនៃការជួយអញ្ចឹងបងប្អូនណាកំណត់សម្រស់បានទៀងសម្រស់បានទៀងរង្វាន់ដោយសារតែពាក្យតែកំណត់អញ្ចឹងគឺបងប្អូនទិញទៅគឺនឹងមានរង្វាន់មានរហូតដល់ប្រាក់ខែ1111ឡាយរយៈពេល3ឆ្នាំនិងប្រាក់រង្វាន់ធំ40លានរៀលហើយបងប្អូនអរគុណបងប្អូនមានគ្រប់លេងដល់លេងក្នុងគ្រប់ Telegram ជួយតែប្រាក់1លានរៀលជារៀងរាល់ថ្ងៃដែរមួយថ្ងៃយកម្នាក់ចឹងមកណាជួយគ្រប់គ្រងកំណត់សម្រាប់មួយឈុត68000ព្រីស្វាគមន៍ទូទាំងប្រទេសកម្ពុជាដោយបងប្អូនចូលរួមในការធ្វើអំពើល្អចឹងបងប្អូនខ្ញុំអរគុណបងប្អូនខ្លាំងមែនទែនបាទ។